សួស្តីអ្នកទាំងអស់គ្នាស្វាគមន៍មកកាន់វីដេអូថ្មីថ្ងៃនេះនឹងលើកយកភាគបន្តមកសម្រាប់យកជូនអ្នកទាំងអស់គ្នាហើយសម្រាប់តែអ្នកបន្តបានមើលពីភាគ1មកភាគ12ទេអាចចូលមើលបាននៅក្នុង Telegram របស់ admin. OK ងឲ្យខាត់ពេលវេលាយើងយើងចូលសាច់រឿងយើងទាំងអស់គ្នា ផ្ដាសាយរណភេនេះនៅផ្ទះណាអូតូយើងឃើញសាសគីក៏នៅទីនោះផងដែរដោយសាសគីពិតជាឆ្ងល់នឹងទង្វើរបស់ណាអូតូខ្លាំងមែនតើស៊ូហូប្រាប់សាសគីរបៀបដែលណាអូតូត្រឡប់មកពីការ date វិញគឺបែបនេះស៊ូហូយល់ថាប្រហែលជាអាចារ្យយូការីសំបីពីណាអូតូកិនមកមើលនៅបូកំពុងតែដើរតម្រង់ទៅសាលាទូរស័ព្ទរបស់គាត់បានលឺឡើងដែលទទួលសារពីណាអូតូណាអូតូបានប្រាប់នៅបូពីរឿងគាត់បានបែកបាក់ជាមួយនឹងយូការីចំពោះនៅបូក៏មិនដឹងពីរបៀបដែលយូការីសំបីពីណាអូតូនោះទេកិនមកសាលារៀនដែរវិញដែលអ្នកគ្រូបានលើកឡើងពីវិធីបន់នៃសាលាមិត្តភក្តិរបស់យូការីពិតជាឆ្ងល់ដែលបាត់វត្តមានរបស់នាងឃើញបែបនេះហើយណាអូតូក៏បានសុំអ្នកគ្រូដើម្បីទៅបន្ទប់ទឹកនៅក្នុងបន្ទប់ប្រជុំយើងឃើញយូការីដែលនៅទីនោះយូការីពិតជាភ្ញាក់ផ្អើលដែលឃើញសាសគីក៏មកទីនេះផងដែរសាសគីសួរយូការីពីរបៀបដែលនាងគេចមករៀនបន្ថែមពីលើនោះសួរការ date ពីណាអូតូនិងយូការីសាសគីនាងចង់ដឹងថាវាមានរឿងអ្វីកើតឡើងពីព្រោះសាសគីឃើញណាអូតូដូចជាធ្លាក់ទឹកចិត្តយូការីនិយាយពីការ date កាលពីម្សិលមិញវាដំណើរការដូចជាធម្មតាដោយណាអូតូក៏ចង់ធ្វើជាសង្សារដ៏ត្រឹមត្រូវសម្រាប់យូការីចំពោះយូការីនាងគិតថានាងនឹងប្រាប់ពីអារម្មណ៍របស់នាងទៅកាន់ណាអូតូឲ្យច្បាស់មិនថាទោះបីជាណាអូតូស្អប់នាងក៏ដោយយូការីនាងរកនឹងនិយាយប៉ុន្តែណាអូតូប្រាប់យូការីថាកុំបារម្ភអីអំពីរឿងសាសគីសារភាពទៅកាន់គាត់ក៏បានដោះស្រាយរួចទៅហើយប្រសិនបើរឿងនេះនៅតែរំខានយូការីទៀតដូច្នេះគាត់នឹងជៀសវាងពីសាសុគីចំពោះយូការីនាងពិតជាឆ្ងល់រួចបន្តសុំទោសណាអូតូបញ្ចប់ពីរឿងទាំងអស់នោះយូការីនាងមិនយល់ហេតុអ្វីបានជានាងនិយាយបែបនេះមិនយល់ប៉ុណ្្នឹងឯងព្រមទាំងនិយាយរឿងនេះជាមួយនឹងដៃគូប្រជែងខ្លួនឯងទៀតឃើញបែបនេះហើយសាសគីក៏បានប្រកល់កន្សែងទៅឲ្យយូការីសាសគីជឿថាយូបែបនេះអាចនឹងបំផ្លាញទឹកមុខដ៏ស្រស់ស្អាតរបស់នាងចំពោះយូការីនាងមិនមានអារម្មណ៍ជឿជាក់ទៅលើខ្លួនឯងតតែសោះវាស្ទើរតែឲ្យយូការីទៅអតីតកាលគួរឲ្យភ័យខ្លាចនាងខ្លាចក្នុងការនៅចិត្តណាអូតូប៉ុន្តែណាអូតូចង់ឃើញនាងជាមិត្តស្រីរបស់គាត់ចំណែកណាអូតូព្យាយាមរត់រកយូការីហើយរំលឹកទៅពីការ date បន្តិចណាអូតូនិយាយឲ្យក៏មិនដឹងថាយូការីមានអារម្មណ៍យ៉ាងណាចំពោះគាត់នោះទេដល់ឃើញយូការីមិនកម្រើកបែបនេះស្មានតែយូការីនាងចង់ឲ្យគាត់ថើបរៀបនឹងថើបបែបហ្នឹងណាយូការីសុំទោសនាងនិយាយថានាងមិនអាចធ្វើជាមិត្តស្រីរបស់គាត់បានទេលើបែបនេះឲ្យធ្វើឲ្យណាអូតូបាត់ជាភ្ញាក់ផ្អើលអំពីរឿងនេះឥឡូវនេះណាអូតូក៏មិនដឹងថាគាត់ធ្វើអ្វីខុសនៅថ្ងៃនោះឬក៏យូការីដកខ្លួនចេញហើយសេចក្តីស្រឡាញ់នាងកាលពីមុនដូច្នេះអាចនឹងនិយាយថាគ្មានការប្រឹងប្រែងអីទៀតទេពីព្រោះឥឡូវគាត់បានបែកបាក់ជាមួយនឹងយូការីរួចទៅហើយចំណែកសាសគីនិងយូការីបន្ទាប់ពីពួកគេចេញពីបន្ទប់ប្រជុំសាសគីឆ្ងល់ហេតុអ្វីបានជាយូការីហៅនាងថាជាគូប្រជែងពីព្រោះនាងមិនអាចទៀតទេដោយណាអូតូបាននិយាយអំពីអារម្មណ៍របស់គាត់ទាំងអស់នេះហើយគឺជាអ្វីដែលសាសគីនាងចង់និយាយរួចសាសគីនាងក៏បានចាកចេញបាត់ទៅសម្រាប់យូការីនាងគិតថាពួកគេគឺជាគូប្រជែងនឹងគ្នាភ្លាមៗនោះយើងឃើញណាអូតូសំដៅទៅរកយូការីគាត់ចង់សុំទោសពីរបៀបដែលដាក់បន្ទុកទៅលើយូការីហើយចំណែកឥឡូវនេះពួកគេមិនមែនជាសង្សារនឹងគ្នាទៀតទេសម្រាប់យូការីនាងគិតថានាងទេដែលត្រូវសុំទោសណាអូតូវិញរបៀបដែលនាងនិយាយអំពីរឿងទាំងអស់នោះកាលពីម្សិលមិញមិនតបាននិយាយគ្នាចប់ត្រូវបត្រូវបានបង្អាក់ដោយអ្នកគ្រូដោយអ្នកគ្រូបានបណ្ដេញពួកគេឲ្យទៅថ្នាក់ភ្លាមភ្លាមនៅពេលដែលយូការីត្រឡប់មកថ្នាក់វិញនាងបានទទួលសារពីណូបូដែលចង់ដឹងថាពួកគេបានបែកបាក់ពិតប្រាកដដែរឬទេយូការីតបទៅវិញថាពួកគេមិនបែកបាក់នោះទេចំពោះណូបូឥឡូវនេះក៏មិនដឹងថាត្រូវធ្វើអ្វីចំណែកសាស្គីនៅមាត់អាងហេតុរបស់សាលានាងបានរំលឹកពីសម្ដីរបស់ណាអូតូដែលបានបដិសេធក្តីស្រឡាញ់របស់នាងដូច្នេះនឹងមានរឿងអ្វីកើតឡើងបើពួកគេកំពុងតែបែកគ្នាបន្ទាប់ពី2 3ថ្ងៃក្រោយមកសិស្សគ្រប់គ្នាបាននិយាយអំពីវិធីបន់សាលាចំណែកថ្នាក់របស់យូការីមានកម្រងចង់បើកហាងកាហ្វេនិយាយកាលពីឆ្នាំមុនថ្នាក់របស់យូការីបានបើកតាកូយ៉ាគីដែលគេមានលក់មឹកអាំងហើយយូការីគឺជាអ្នករត់តុដែលនៅទីនោះចំណែកឥឡូវយូការីនាងចង់ស្នើសុំខាងផ្នែករៀបម្ហូបវិញដោយមិត្តភក្តិរបស់នាងទាំងអស់យល់ស្របជឿថាមានសុវត្ថិភាពបន្ទាប់មកបាត់ភក្តិរបស់យូការីបានសម្គាល់ឃើញណាអូតូឃើញមែននេះហើយយូការីក៏បានលាមិត្តភក្តិរបស់នាងដើម្បីទៅជួបណាអូតូដោយមិត្តភក្តិរបស់យូការីបានលួចសរសើរនាងថានាងពិតជាស្រស់ស្អាតជាងមុនពួកគេជឿថាស្អាតចឹងព្រោះក្រាស់នៅបូហ្មងនេះនារីម្នាក់បានលើកឡើងអំពីពាក្យជាចាមរាមដែលរីកដកដាលគេហៅថាបណ្ដាសាដែលនៅបូនៅទីនោះបានលើអ្វីដែលពួកគេកំពុងតែនិយាយគ្នាអំបញ្ញមិញនេះចំណែកណាអូតូណែវិញក៏កំពុងតែពិចារណាគាត់និងយូការីបានបែកគ្នាហើយប៉ុន្តែយូការីមើលទៅដូចជាធម្មតាតាមការគិតរបស់ណាអូតូក៏គិតថាពួកគេគឺជាមិត្តរួមថ្នាក់នឹងគ្នាដូច្នេះនាងរក្សាភាពរួសរាយរាក់ទាក់របស់នាងកំពុងតែគិតនោះយើងឃើញសាសគីបានហោះ ហោះមកដូចជាខ្មោចអញ្ចឹងហេសាស៊ូគីអូនខ្ជូតលេងអីតំណើបតំណើបអញ្ចឹងជុំមើលឃើញខ្មោចទៀតណាតោឆ្ងល់អំពីសាស៊ូគីហេតុអ្វីបានជានាងពាក់អីដូចឈួនអញ្ចឹងសាស៊ូគីប្រាប់ទៅថ្នាក់ធូស៊ីកំពុងធ្វើបន្ទប់ខ្មោចហើយអូនគឺជាខ្មោចលេខ6ងាប់ហ่ะខ្មោចអីគេចំខ្មោចឡើងខ្ជូតហ្មងជុំខ្មោចគេពាក់ខ្លីចឹងមែនចំពោះសាស៊ូគីនាងពិតជាសប្បាយចិត្តដែលឃើញណាតោស្រស់ស្រាយបែបនេះប្រហែលថ្ងៃមុនណាតោដូចជាស្លេកស្លាំងអញ្ចឹងណាតោសម្លឹងមើលរបៀបដែលសាស៊ូគីចង់ផ្ដល់បែបគុណភាពទៅឲ្យណាតោនាងជឿថាណាតោពិតជាស្រួលអានចិត្តខ្លាំងណាស់លេងណាប់ណាប់គឺកំពុងបែកបាក់សង្សារមើលថែមើលកន្លែងអីផងសាស៊ូគីថាណាតោគឺជាមនុស្សដែលកំសាកខ្លាំងណាស់ក្នុងការរួមភេទណាតោក៏ថាតវ៉ៃកំពុងតែឈើយកដៃទៅកេះសាស៊ូគីជឿថាចំពោះណាតោមានការជំរុញជាខ្លាំងចំពោះអារម្មណ៍របស់គាត់ប៉ុន្តែក៏ព្យាយាមរារាំងពួកគេមិនឲ្យទៅមុខដូច្នេះសាស៊ូគីនាងជឿថាវាពិបាកខ្លាំងណាស់ក្នុងការទប់អារម្មណ៍ទាំងអស់នោះចំពោះសាស៊ូគីបើមានលើកក្រោយដូច្នេះនាងមិនຕົកយូរនោះទេដោយតែពួកគេនៅតែពីរនាក់លើបែបនេះធ្វើឲ្យណាតោឡើងអៀនហ្មងសាស៊ូគីសួរណាតោតែគាត់ចង់ទេក្នុងការរួមភេទណាតោនិយាយមិនចង់ចេញដោយសារតែសាស៊ូគីនិយាយត្រង់ត្រង់ពេកសាស៊ូគីប្រាប់ទៅណាតោថានេះមិនមែនជាការបង្ខំនោះទេហើយមកដល់ពេលនេះនាងក៏មិនដឹងអារម្មណ៍របស់នាងទៅជាយ៉ាងណាយល់ដឹងថាសាស៊ូគីចង់ផ្ដល់ឲ្យណាតោមួយយ៉ាងណាតែសាស៊ូគីនាងមិនបង្ខំណាតោទេណាតោឆ្ងល់និយាយចឹងផ្ដល់ឲ្យបានអត់ហ្នឹងចំពោះសាស៊ូគីគឺបានពីព្រោះណាតោគឺជាមនុស្សដែលនាងចូលចិត្តបំផុតណាតោបន្តភ្ញាក់ផ្អើលរួចសាស៊ូគីក៏បានដាក់ចាក់ចេញរួចបន្ថែមប្រាប់ណាតោថាផ្ដល់ឲ្យនាងបើគាត់មានអារម្មណ៍យើងន័យថាសាស៊ូគីកំពុងតែបង្កើតសំណើមួយទៅលើណាតោមកមើលយករេណាវិញដោយនាងក៏បានមកជួបណូបូណូបូថាឥឡូវនេះពួកគេកំពុងតែបែកគ្នាពិតប្រាកដយករេពិតជាភ្ញាក់ផ្អើលអំពីរឿងនេះដោយសារតែណាតោធ្វើរកពេលចម្លែកចម្លែកបន្តមកយករេនាងគិតថានាងគួរតែជំរះការយកច្រឡំជាមួយនឹងគាត់ទាំងអស់រៀបនឹងចាយចេញប៉ុន្តែណូបូហាមឃាត់ណូបូនិយាយថារឿងទាំងអស់នេះវាពិតជាងាយស្រួលខ្លាំងណាស់ក៏មិនចង់ឲ្យធ្វើទេព្រោះវាមិនល្អសម្រាប់យករេក៏ក៏ដូច្នោះផងដែរណូបូប្រាប់យករេនៃការធានាមួយចំនួនដូច្នេះអាចនឹងពង្រឹងទំនាក់ទំនងបាននិយាយទៅបនវប្បធម៌នៃសាលាត្រូវបានគេដាក់បណ្ដាសាយករេស្ដាប់ទៅវាពិតជាគួរឲ្យខ្លាចនិយាយដល់បណ្ដាសានោះគេបាននិយាយថាប្រសិនបើមនុស្សពីរនាក់ថើបគ្នាអំឡុងពេលជប់លៀងបន្ទាប់ពីបននៃសាលា100%ពួកគេនឹងស្រឡាញ់គ្នាហើយនឹងរៀបការជាមួយនឹងគ្នាយករេពិតជាភ្ញាក់ផ្អើលអំពីរឿងទាំងអស់នេះហើយក៏ជាអ្វីដែលណូបូក៏ចង់និយាយផងដែរសម្រាប់យករេនាងបានបង្កើតកំណត់របស់នាងថានាងនឹងសារភាពទៅណាអូតូម្ដងទៀតបន្ទាប់ពួកគេនឹងថើបគ្នារួចនឹងរៀបការជាមួយនឹងគ្នាអូយខ្លួនឯងនិយាយអៀនឡើងអៀនហ្មងនេះណូបូបានប្រាប់ឲ្យយករេរក្សាចម្ងាយពីណាអូតូដូច្នេះនៅពេលសារភាពវានឹងមានប្រសិទ្ធភាពបន្តមកយករេក៏បានលៀនណូបូចាកចេញបាត់ទៅចំណែកណូបូក៏ដឹងថាសាស៊ូគីបានលួចស្ដាប់ពួកគេសាស៊ូគីសួរចំពោះណូបូថាគាត់នៅខាងណាណូបូប្រាប់ទៅថាគាត់នៅខាងនាងចម្លើយទៅវិញសាស៊ូគីចង់បំបែកបន្តារបស់ណូបូណូបូប្រាប់សាស៊ូគីនៅពេលដែលពួកគេមិននៅចិត្តគ្នាដូច្នេះជាឱកាសរបស់សាស៊ូគីសម្រាប់សាស៊ូគីនាងមិនចង់ឲ្យណូបូរំខាននាងនោះទេណូបូប្រាប់សាស៊ូគីថានេះគឺជារឿងធម្មតាក្នុងការយកវាអេជប់យើងមើលមើលប្រធានថ្នាក់ឬក៏អ្នកគ្រូអឺដឹងហើយដឹងហើយពួកគេក៏មកតែរៀបចំឯកសារខាងផ្នែកនីមួយៗណាតោខាងរៀបចំម្ហូបអាហារសម្រាប់យករេបានស្នើសុំដែរក្នុងការរៀបចំម្ហូបអាហារអើយមកទៀតហើយប្រធានថ្នាក់ហ្មងតាប្រធានថ្នាក់ពិតជាសុំតោដោយសារខាងរត់តោគឺស្រីស្រីពិតជាពេញនិយមហើយពិតជាសាមែនណាបាននៅចិត្តបងណាអូតូសោះហេយូការីមើលឯងណាណាណាមើលទីមើលនៅបប្រាប់ណាអូតូប្រហែលជាយូការីមានការសោកស្ដាយចំពោះការបែកបាក់មួយនេះសម្រាប់ណាអូតូក៏ដូច្នោះផងដែររំលឹកពីសំណើរបស់សាស៊ូគីដរាបណាណាអូតូនៅមានសង្ឃឹមដូច្នេះក៏មិនអាចទទួលយកការផ្ដល់ជូននេះបានទេបន្តមកពួកគេទាំងអស់គ្នាមកអង្គុយហាងកាហ្វេសាលាពួកគេនិយាយអំពីការសារភាពនៅវិធីបុណ្យប្រធានថ្នាក់សួរណាអូតូតើគាត់នឹងសារភាពទៅសាស៊ូគីមែនទេណាអូតូភ្ញាក់ផ្អើលប្រាប់ទៅពួកគេថាអត់នោះទេប្រធានថ្នាក់លើកពីពាក្យចចាមអារាមដែលឬលហៀងលហៀងមកថាយករេនឹងសារភាពចំពោះណូបូឬរឿងទាំងអស់នេះធ្វើឲ្យណាអូតូឡើងគាំងហ្មងក្មេងប្រុសលើកសរសើរចំពោះណូបូថាគាត់ជាមនុស្សដ៏អស្ចារ្យធ្វើឲ្យណាអូតូមិនមានអារម្មណ៍ល្អសម្រាប់រឿងទាំងអស់ហ្នឹងទេនៅពេលដែលណាអូតូត្រឡប់មកផ្ទះវិញដេកកាត់ពីណូបូមែនហើយណូបូក៏ជាមនុស្សដ៏អស្ចារ្យដោយខ្លួនគាត់មិនបានមួយចំណែករបស់ណូបូឡើយគាត់ក៏ថានេះហើយគឺជាហេតុផលសម្រាប់យករេដែលសំបែកពីគាត់កាត់មកថ្ងៃបន្ទាប់ពួកគេទាំងអស់គ្នាបានមកទិញសម្ភារៈដើម្បីរៀបចំសាលាបុរសម្នាក់បានសម្គាល់ឃើញថ្នាក់ស៊ីក៏នៅទីនេះផងដែរដោយសារសគីនេះក៏បានសម្គាល់ឃើញណាអូតូរួចនេះក៏បានសម្ដែងទៅកាន់គាត់ឃើញបែបនេះធ្វើឲ្យណាអូតូពិតជាភ័យខ្លាំងមែនតែនព្រោះគាត់មិនទាន់បានត្រៀមខ្លួននោះទេសាសគីប្រាប់ណាអូតូយើងមិនអាចធ្វើបានទេនៅថ្ងៃ ថ្ងៃនេះពីព្រោះគ្រូបានហៅពួកគេទាំងអស់គ្នាទៅញ៉ាំសាច់អាំងរួចសាសគីនាងក៏បានចាក់ចេញបាត់ទៅចំណែកណាតូត្រូវបានហៅពីមិត្តភ័ក្តិក្នុងថ្នាក់របស់គាត់នៅពេលដែលមិត្តរួមថ្នាក់ធ្វើដំណើរត្រឡប់ទៅវិញណាតូគាត់ថាបើគាត់មិនធ្វើទេដូច្នេះគាត់នឹងកុហកអារម្មណ៍របស់ខ្លួនឯងរួចណាតូក៏បានប្រាប់ទៅមិត្តរួមថ្នាក់របស់គាត់ថាគាត់បានភ្លេចអីវ៉ាន់នៅទីនោះនៅពេលដែលណាតូរត់តាមផ្លូវគាត់មានរឿងមួយដែលមិនអាចឈប់គិតបានរំលឹកពីអ្វីដែលសាសគីបាននិយាយនាងបាននិយាយថានាងគឺចូលចិត្តគាត់បន្ទាប់ពីណាតូមកដល់កន្លែងដើមវិញនេះហើយគឺជាអ្វីដែលអារម្មណ៍របស់គាត់ប្រាប់រួចណាតូក៏បានសម្គាល់ឃើញសាសគីផងដែរគាត់ឆ្ងល់ហើយអ្វីបានជាសាសគីនៅទីនេះពីព្រោះមុននេះនាងបាននិយាយថានាងនឹងទៅញ៉ាំសាច់អាំងអីមែនតាសាច់អាំងរបស់ខ្ញុំសម្រាប់សាសគីនាងទៅតែមានអារម្មណ៍ថាគាត់នឹងនៅទីនេះបន្តមកណាតូប្រាប់សាសគីអ្វីដែលពួកគេបាននិយាយបន្តមកពួកគេពិតជាភ្ញាក់ផ្អើលដែលឃើញយូការ៉េនិងណូបូនៅជាមួយនឹងគ្នាណូបូសួរចំពោះណាតូតើគាត់កំពុងតែធ្វើអ្វីនៅទីនេះណាតូនិងយូការ៉េកំពុងតែមានការយកច្រឡំខ្វែងគ្នាតែម្ដងឥឡូវបញ្យល់មកណាតូមានអារម្មណ៍ថាណូបូកំពុងតែ date ជាមួយនឹងយូការ៉េចំណែកយូការ៉េមានអារម្មណ៍ថាសាសគីកំពុងតែ date ជាមួយនឹងណាតូសាសគីចេញមកនិយាយថាពួកគេកំពុងតែទិញសម្ភារៈសម្រាប់ពិធីបុណ្យហើយពួកគេទាំងពីរនាក់មិនបានមក date អីនោះទេគ្រាន់តែជាភាពចៃដន្យពួកយើងបានជួបគ្នាយូការ៉េយល់ថាដូច្នេះពួកគេនឹងមកជាមួយនឹងមិត្តរួមថ្នាក់ណាតូសួរយូការ៉េតើនាងកំពុងតែមកទិញសម្ភារៈសម្រាប់ពិធីបុណ្យដែរមែនទេណូបូប្រាប់ទៅណាតូថាម៉ាក់របស់យូការ៉េបានផ្ញើឲ្យគាត់ទិញរបស់ខ្លះរួចណូបូនិងយូការ៉េក៏បានបន្តដំណើរដើម្បីទៅមុខទៀតក្រឡេកទៅមើលណាតូណាវិញឡើងស្លេកអស់ហើយណាតូបាននិយាយថាមើលទៅដូចជាពាក្យចចាមអារាមអញ្ចឹងយូការ៉េនិងណូបូកំពុងតែ date ជាមួយនឹងគ្នាសាសគីប្រាប់ណាតូបើណូបូនឹងគេងជាមួយនឹងយូការ៉េដែលណាតូមិនដឹងរឿងទាំងអស់នេះសម្រាប់ណាតូរឿងទាំងអស់នេះវាក្រឡាប់បាត់ទៅហើយបើឲ្យរូបគាត់ទៅត្រឡប់ទៅវិញដូច្នេះវាមិនអាចទៅរួចនោះទេសាសគីប្រាប់ណាតូបើគាត់មិនចង់ធ្វើអ្វីមួយដូច្នេះនាងនឹងត្រឡប់ទៅផ្ទះវិញនាងជឿថារបស់នាងមិនគ្រប់គ្រាន់សម្រាប់ណាតូឡើយណាតូប្រាប់សាសគីថាគាត់នឹងទៅជាមួយនឹងនាងដើម្បីទទួលបានមនុស្សស្រីដែលគាត់បានបរិសេធស្នេហ៍សម្រាប់សាសគីគឺគ្រប់គ្រាន់ហើយពីរឿងទាំងអស់នេះនាងមិនស្អប់គាត់ទេគ្រាន់តែបំពេញសំណាធ្វើជាសាររបស់គាត់តែប៉ុណ្ណោះបន្ទាប់ពីពួកគេធ្វើដំណើរមកដល់ផ្ទះសាសុគីណាតូសួរសាសុគីតើពួកគេមិនបិទវាំងននទេឬសាសុគីឆ្ងល់ហេតុអ្វីត្រូវបិទសម្រាប់ណាតូខ្លាចឃើញរាងកាយរបស់សាសុគីទៅខ្លាចទៅអីបើសាសុគីឃើញដូចតែគ្នាហ្នឹងបានណាតូខ្លាចចឹងសាសុគីនាងនឹងទៅបិទបន្ទាប់ពីបិទសាសុគីសួរណាតូតើចង់ងូតទឹកដែរឬទេអាចធ្វើឲ្យយើងមានអារម្មណ៍ស្រស់ស្រាយបន្តមកណាតូក៏បានមកមួយទឹកអីចឹងទៅគាត់ក៏ថាតើវាមិនអីទេឬសម្រាប់រឿងទាំងអស់នេះមិនបានគិតអីយូរនោះទេសាសុគីនាងក៏បានចូលមកដើម្បីមុជទឹកជាមួយគ្នាបែបគុណភាពណាតូនិយាយថាបើធ្វើដូច្នេះអារម្មណ៍របស់គាត់ផ្ទុយដោយ nuclear ឥឡូវហើយដូច្នេះសាសគីនាងសម្រេចចិត្តថាអង្គុយនៅទីនេះប៉ុន្តែនាងមិនមើលទេដំរីហែទឹករឿងទាំងនេះវាពិតជាល្អដោយការពី6ឆ្នាំមុនអញ្ចឹងណាតូប្រាប់សាសគីហ៊ីកាលពី6ឆ្នាំមុនបានមួយទឹកមួយគ្នាណានិយាយដល់កាលពី6ឆ្នាំមុនណាតូគិតថាសាសគីនេះហើយគឺជាមនុស្សដំបូងរបស់គាត់នឹកឃើញរឿងទាំងអស់នេះហើយណាតូងើបពីទឹកភ្លាមភ្លាមរួចបាននិយាយមិនថាគាត់អត់សង្ឃឹមយ៉ាងណានោះទេគាត់មិនដែលយកនរណាប្រើដូចជាសត្វនោះឡើយដូច្នេះឥឡូវហ្នឹងគាត់នៅមានសង្ឃឹមខ្លះដើម្បីរស់នៅនិយាយដល់ការរំភែតគាត់នឹងធ្វើជាមួយនឹងនរណាម្នាក់ដែលគាត់ណាត់ជួបតែប៉ុណ្ណោះម៉ែតម្រៃទឹកចាំងភ្នែកអឺសាំចិត្តកំរោពេកមិញរួចសាសគីក៏បានដោះកន្សៃរបស់នាងចេញធ្វើឲ្យណាតូឡើងកៀងហ្មងហេហេហេចាញ់បោកគេចាញ់បោកគេសម្រាប់សាសគីថ្ងៃនេះនាងគិតបានល្អគាត់នៅតែជាសះស្បើយចំពោះរឿងទាំងអស់នេះសាសគីសួរណាតូតើយើងនឹងទៅ date ជាមួយនឹងគ្នាមែនទេពីព្រោះណាតូបាននិយាយអំពីរឿងទាំងអស់នេះបាទដូច្នោះមែននៅពិធីបុណ្យសាលាដូច្នេះណាតូនឹងត្រូវសួរនាងណាតូគិតថានោះគឺជាការសារភាពសម្រាប់សាសគីបើដល់ពេលនោះដូច្នេះចម្លើយរបស់នាងគឺ yes សម្រាប់ណាតូពិតជាភ្ញាក់ផ្អើលអំពីរឿងទាំងអស់នេះខ្លាំងមែនតើនៅសល់តែ2សប្តាហ៍ទៀតនោះទេកាន់មកដល់យូការ៉េឯណែវិញនាងនិយាយថានាងមិនអាចរងចាំបានទេរហូតដល់ពិធីបុណ្យសម្រាប់ឥឡូវនេះនាងពិតជាចង់និយាយជាមួយនឹងណាតូខ្លាំងមែនតើOK អ្នកទាំងអស់គ្នាសាច់រឿងយើងមានតែប៉ុណ្្នឹងបើចូលចិត្តវីដេអូនេះក៏កុំភ្លេចចុច like មួយមកពីខ្ញុំមក CAA Anime សូមជម្រាបលាអ្នកទាំងអស់គ្នាជួបគ្នានៅវីដេអូក្រោយ bye.